ជំរាបសួរបងប្អូនបានចង់បង្ហាញពីរបៀបប្រើប្រាស់នៃឧបករណ៍ដាំពោតជាប់ជាមួយនឹងកុយយន្តបាទមិនថាកុយយន្តឬក៏ត្រាក់ទ័រដែលអាចស្ទិញគ្នាបាទគាត់ថាការប្រើប្រាស់គឺដូចគ្នាទេមើលទៅបងប្អូនអានេះប្រភេទបញ្ញងនេះគឺសម្រាប់ផ្លាស់ប្ដូរគ្រាប់បាទខ្ញុំបង្ហាញយ៉ាងទីប្រភេទផ្លាស់ប្ដូរគ្រាប់ដូចថាជានៃកម្រិតគ្រាប់បើសិនជាចង់បានរង្វើគឺយើងដាក់តូចជាងទៅបាទយើងចង់បានវើដាក់តូចជាងទៅបើចង់បានរៀងញឹកជាងហ្នឹងយ៉ាធំកដាលហ្នឹងមកហើយបើចង់បានញឹកគឺដាក់នេះមកបាទអញ្ចឹងគឺជាស្ដាយបើថានេះអាចខ្ទង់មក2ទឹកកន្លះបាទ2ទឹកកន្លះអានេះអាចខ្ទង់2ទឹក3ឬក៏2ទឹកហ្នឹងបាទវាកម្រិតវាខុសបន្តិចតួចតែអានេះជាស្ដាយគឺកាត់មានផ្លាស់ប្ដូរបញ្ញងបាទហើយបើសិនជាវាអត់ទៅវិលយើងអាចកល់បន្តិចឲ្យរស័រវាធាក់កាន់តែធាក់ទៅក្រោមទៅបាទកល់នេះអាចដកនេះមកដាក់ក្រោមមកតែខ្ញុំគាត់ដាក់ឲ្យសាកទេព្រោះយើងកល់ឲ្យវាបាសមុខពិបាកក្នុងការដឹកជញ្ជូនអញ្ចឹងអាចបងយកទៅដល់ប្រើប្រាស់យើងតម្លាក់ចេញបន្ថែមហ្នឹងសម្រាប់ប្រភេទតែដាក់ពោតកុយយន្តបាទមួយតែទៅអត់មានប្រើហ្នឹងទេហើយសម្រាប់ការលុបគ្រាប់បងលុបគ្រាប់គឺនេះបាទបើសិនជាវាតាំងពេកវាស្គីគ្រាប់ចេញឬមិនអត់លុបហើយនៅបើតាំងពេកយើងបធូរមកបាទបធូរប្រឡងនេះមកនេះបាទបើថាបធូរបើលុបអត់ចិត្តយើងរត់បន្ថែមឲ្យវារស័រវាទាញទៅវាបាសនឹងកាន់តែខ្លាំងទៅវាគីគ្រាប់គីដីឲ្យកាន់តែចិត្តហើយហ្នឹងការលុបគ្រាប់បាទហើយបើគ្រាប់វាធ្លាក់គឺអានេះលើឧបករណ៍លាក់យឺតខ្លះនេះដូចមិញអញ្ចឹងបាទហើយការដាំក៏អញ្ចឹងដែរបងប្អូនយើងដាំត្រូវស្រីនេះឧទាហរណ៍អានេះចាននេះវាមានក្របពោតតែត្រូវធ្លាក់អញ្ចឹងក្របពោតមុននឹងដាំយើងត្រូវពិនិត្យថងថាយើងត្រូវនឹងថាក្របពោតហ្នឹងមានធំមានតូចបាទអានេះខ្ញុំថែមឲ្យ2ជ្រុតមានអានេះចានតូចអាចានធំនឹងជាប់នឹងតួចានធំជាប់នឹងតួស្រាប់បាទយើងត្រូវយកក្របពោតហ្នឹងមកឡសិនថាវាចូលអត់បាទទីវាអត់ចូលបែបហ្នឹងយើងយកអាចានធំមកដាំបាទកុំយកអាចាននឹងទៅដាក់ទៀតគឺអត់ជាប់ទេអាណាតូចគឺជាប់តាមក្របនៅហ្នឹងគឺធ្លាក់ដាច់គឺអានឹងបញ្ហាត្រង់ហ្នឹងថាដាំទៅក្របតូចវាមានតូចធំចឹងវាធ្លាក់ជាងការវាអត់ចឹងអានេះគឺបញ្ហាត្រង់ហ្នឹងមួយចឹងបងមុននឹងដាំបើថាវិចារហ្នឹងវាទាំងពីរឈុតហ្នឹងអត់ត្រូវជាមួយក្របពោតទេយើងអាចស្វែងរុនបរិយបន្ថែមបរិយហ្នឹងយើងអាចរេះបន្ថែមនេះរេះខាងលើដូចថាតូចប៉ុណ្ណឹងមកល្មមក្របពោតចឹងខាងក្រោមនឹងធំជាងតិចទៅដើម្បីអីចូលដល់បន្តិចមកធ្លាក់ក្ដុបប្រហែលចឹងហើយការប្រើប្រាស់វាបែបហ្នឹងហើយអានេះដូចជាមិនខុសពីផាលកុយយន្តទេយើងសេរីឡើងចុះបានដូចគ្នាមានកន្លះមានអីជាក់ស្ដែងគឺដូចគ្នាទេហើយរបៀបថែទាំយើងត្រូវថែទាំត្រង់ខ្លាញ់គោបាញ់តាមនេះទៅបាទនេះមានក្បាលក្រេះប្រាប់ទេនេះអានេះខ្ញុំបាញ់ឲ្យដែរហើយនៅក្នុងនេះដោះការ៉ូបមកដាក់ខ្លាញ់គោឬប៉ុន្តែនៅក្នុងនេះខ្ញុំដាក់ឲ្យមួយស្រាវដែរមួយសេតហើយវាមានហ្វឺតអីការពារសងខាងដែរអញ្ចឹងអត់អីទេយើងគាត់ថាប្រើប្រាស់ជាក់ស្ដែងយើងទៅដល់បើថាវាស្ទើរយើងអាចថែមបានណាអញ្ចឹងបាញ់ខ្លាញ់គោយើងបាញ់ទៅនេះតាមទៅនេះបាទតាមបាតនេះក៏មានមួយខាងមួយហើយតាមបដាងក៏មានហើយតាមឡតនេះក៏មាននេះហើយនេះទៅប្រើបដាងបាទយើងអត់ប្រើបាតទេបដាងវារត់ស្មូតល្អវាដើរចុះឡើងវាស្មូតល្អជាងបាក់បដាងណាបាក់វាអត់សូវជួនការគៀបជួនការធូរអញ្ចឹងហើយមួយទៀតបងប្អូនដោយសារក្របពោតហើយខ្ញុំប្រើប្រភេទជក់ចាំបើសិនជាករណីពោតនោះធ្លាក់ទៅវាអត់ទៅល្អវាចូល2ចូល3អញ្ចឹងយើងដាក់តម្លាក់ជក់នោះឲ្យកាន់តែគៀកទៅវាគៀកក្របចេញហើយបាទវាគៀកក្របចេញនៅថានេះខ្ញុំដាក់ក្របពោតជុំមើលឃើញណាចូលបានតែក្របទេអញ្ចឹងហ្នឹងចឹងណាចូលពីក៏អត់ចូលដែរអញ្ចឹងវាប៉ះជក់ហ្នឹងវាជក់នឹងគេចេញហើយតែបើចំហវាអាចនឹងធ្លាក់ទី3បាទអញ្ចឹងមកជក់នឹងរិចយើងអាចផ្លាស់ដូរជក់នឹងបានយើងដូរជក់ទៅបាទជក់នឹងស្មានរុនចាប់អញ្ចឹងវាគ្នាទៅរុនហ្នឹងជក់ហ្នឹងមានចង្អូលើកចុះបានchứ đi trên miền Tây Ban Đăng tiếp mọi người bữa sau miền trong ngõ rồi bánh hàng thì anh kho được cái chat chụp hết mà trẻ trốn tiền tại cả bạc cứ trẻ đánh cứ đâm Ban Đăng